សពនារីម្នាក់ត្រូវបានគេព្យួរកនៅចម្រឹងបង្អួចក្នុងបន្ទប់ជួលនៅខណ្ឌទួលគោកសមត្ថកិច្ចសន្និដ្ឋានថាជាករណីឃាតកម្មដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង New នៅលើ Telegram និងចុចជួនជាការស្រេចមានករណីភ្ញាក់ផ្អើលមួយបានកើតឡើងដោយប្រទះឃើញសាកសពនារីរូបស្រស់ស្អាតម្នាក់ចងកព្យួរជាប់ទៅនឹងចម្រឹងបង្អួចហើយបិទទ្វារចាក់សោពីខាងក្រៅកាលពីវេលាម៉ោង 4:40 នាទីរសៀលថ្ងៃទី23ខែមិថុនាឆ្នាំ2024ស្ថិតនៅត្រង់ចំណុចបន្ទប់ជួលជាន់ទី1តាមបណ្ដោយផ្លូវ287ក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញសពនារីរងគ្រោះមានឈ្មោះសួនមករាអាយុ22ឆ្នាំមានស្រុកកំណើតនៅស្រុកបាទីខេត្តតាកែវនិងស្នាក់នៅបន្ទប់ជួលជាន់ទី1ក្នុងខណ្ឌទួលគោកបើតាមការបញ្ជាក់ពីអ្នកក្បែរខាងបានប្រាប់ឲ្យដឹងថានៅវេលាប្រហែលជាម៉ោង3ទៀបភ្លឺឈានចូលថ្ងៃទី22ខែមិថុនាឆ្នាំ2024គាត់បានឃើញនារីរងគ្រោះខាងលើនិងបុរសជាសង្សារបានដើរចូលក្នុងបន្ទប់ជាមួយគ្នារួចក៏បិទទ្វារបន្ទប់បាត់តែម្ដងទៅបើតាមប្រភពពីក្រុមគ្រួសារសាច់ញាតិបានឲ្យដឹងថានៅព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2024ម្ដាយបានតាក់ទងមកកូនស្រីតាមទូរស័ព្ទជាច្រើនដងប៉ុន្តែកូនស្រីរងគ្រោះខាងលើមិនបានលើកទូរស័ព្ទនោះឡើយភ្លាមៗក្រុមគ្រួសាររបស់នារីរងគ្រោះបានចេញពីខេត្តតាកែវឡើងមកភ្នំពេញដើម្បីមកមើលកូនស្រីរបស់ខ្លួនគណៈមកដល់វេលាម៉ោង 4:35 នាទីរសៀលថ្ងៃដដែលមកដល់ចំណុចខាងមុខបន្ទប់ជួលក៏ស្រាប់តែទ្វារបន្ទប់ចាក់សោប៉ុន្តែគាត់មើលទៅខាងក្នុងបន្ទប់ឃើញស្រមោលប៉ុន្តែគូសទ្វារយ៉ាងណាក៏ពុំមានអ្នកបើកសោះឡើយភ្លាមៗគាត់បានហៅអ្នកក្បែរខាងមកជួយកាត់សោបន្ទាប់ពីកាត់សោរួចក្រុមគ្រួសារចូលទៅក្នុងបន្ទប់ធំក្លិនស្អុយខណៈនោះគាត់ក៏បានមើលមកក្រោយប្រទះឃើញសាកសពកូនស្រីរបស់ខ្លួនចងកព្យួរនឹងចម្រឹងបង្អួចដៃស្លាប់បាត់ទៅហើយភ្លាមៗក៏បង្កឲ្យមានការភ្ញាក់ផ្អើលនិងរាយការណ៍ជូនទៅសមត្ថកិច្ចចុះទៅពិនិត្យដល់កន្លែងកើតហេតុតែម្ដងក្រោយសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់ហ៊ុំពាត់កន្លែងកើតហេតុជាមួយនឹងសមត្ថកិច្ចជំនាញកសោវិច័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការត្រួតពិនិត្យសាកសពនារីរងគ្រោះដោយមានស្លាកស្នាមម្រាមដៃលើបំពង់កនិងឃើញសភាពសពចងកនិងខ្សែជាប់ចម្រឹងទ្វារតែម្ដងក្រោយធ្វើការត្រួតពិនិត្យសពរួចសមត្ថកិច្ចបានសន្និដ្ឋានថាគឺជាករណីឃាតកម្មដោយជនរងគ្រោះត្រូវបានមនុស្សច្របាច់កសម្លាប់រួចយកទៅព្យួរកតាមក្រោយបច្ចុប្បន្នសពត្រូវបានសមត្ថកិច្ចធ្វើកំណត់ហេតុប្រគល់ឲ្យក្រុមគ្រួសារចាត់ចែងយកទៅធ្វើបុណ្យតាមប្រពៃណីសូមអគុណចំពោះការគាំទ្រ Top News